អាមេរិកនិងដាក់តនកម្មប្រឆាំងកូនស្រី2នាក់របស់លោកពូទីនសហរដ្ឋអាមេរិកសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបក្រួងនឹងដាក់តនកម្មបន្ថែមលើរុស្ស៊ីនៅថ្ងៃពុទ្ធទី6ខែមេសានេះដើម្បីឆ្លើយតបទៅនឹងការចោទប្រកាន់របស់អ៊ុយក្រែនដែលថាកងទ័ពរុស្ស៊ីប្រព្រឹត្តអุกម្មសង្គ្រាមនៅក្នុងទីក្រុងប៊ូជា អ្នកនាំពាក្យសិទ្ធិវិមានលោកស្រី Jane Phasky បាននិយាយថាអាមេរិកនឹងហាមឃាត់ការវិនិយោគទុនថ្មីនៅក្នុងប្រទេសរុស្ស៊ីនិងដាក់ទណ្ឌកម្មបន្ថែមលើស្ថាប័នហិរញ្ញវត្ថុរុស្ស៊ីព្រមទាំងមន្ត្រីវិមានក្រឹមឡាំងនិងក្រុមសាររបស់ពួកគេកាសែត Wall Street Journal បានរាយការណ៍ថាទីក្រុង Washington កំពុងពិចារណាការដាក់ទណ្ឌកម្មបន្ថែមលើកូនស្រីទាំងពីររបស់លោក Putin និងធនធានគយធំបំផុតរបស់រុស្ស៊ីឈ្មោះ စဘတ်ဘန့်ឯកអគ្គរដ្ឋទូតអឺរ៉ុបនៅថ្ងៃពុធនេះនឹងពិចារណាពីផែនការសម្រាប់ការដាក់ទណ្ឌកម្មលើកទី5លើរុស្ស៊ីរੂមានការហាមឃាត់ការនាំចូលប្រេងរបស់រុស្ស៊ីនិងការហាមនីវៀដែលគ្រប់គ្រងដោយរុស្ស៊ីភ ieck ច្រើនគំឲ្យប្រា្វប្រាស់កំពុងផាយរបស់អឺរ៉ុបហើយប្រទេសអាមេរិកថារុស្ស៊ីមិនហ៊ានធ្វើសង្គ្រាមឡើយបើមានវត្តមានកងទ័ពរបស់ខ្លួននៅអ៊ុយក្រែន លោកដอมសនីកម្ពូលអាមេរិកមានបាននិយាយកាលពីថ្ងៃអង្គារថាប្រទេសរុស្ស៊ីអាចត្រូវបានរៀបរៀងពីការធ្វើសង្គ្រាមលើអ៊ុយក្រែនជាមួយនឹងវត្តមានរបស់កងកម្លាំងយោធាសហរដ្ឋអាមេរិកនៅក្នុងប្រទេសលោកដอมសនីបាក់មីលីប្រធានអគ្គសេនាធិការចម្រុះបាននិយាយថាប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបានគ្រោងទុកជាយូរមកហើយសម្រាប់ប្រតិបត្តិការយោធាលោកបានបញ្ជាក់ថាខ្ញុំគិតថា តាកតងទៅនឹងការលុកលុយរបស់រុស្ស៊ីលើអ៊ុយក្រែនវាគឺជាគោលបំណងដ៏យូអងវែងរបស់លោកពូទីនការបដិញ្ញាចិត្តរបស់กองកម្លាំងយោធាអាមេរិកចូលទៅក្នុងអ៊ុយក្រែនគឺត្រឹមត្រូវហើយវាបានប្រកាសថាការដាក់ពង្រាយកងទ័ពគូអុយអ َيْ ផ្ទៃខ្លាចនោះទេអូដាំស៊ុនេីកម្ពុជារូបនេះក៏បានអំពាវនាវឲ្យមានការបង្កើតនូវមូលដ្ឋានយោធាបន្ថែមទៀតនៅ phía ខាងកើតអ៊ុយក្រែនដើម្បីទប់ស្កាត់ការលុកលុយណាមួយរបស់រុស្ស៊ីនាពេលអនាគត ហើយបាននិយាយថាកងកម្លាំងដ altra បានពង្រាយគួរតែដាក់ជាអចិន្ត្រៃយ៍លោកមីលីបាននិយាយថាដំบวนមានរបស់ខ្ញុំគឺបង្កើតមូលដ្ឋានអចិន្ត្រៃយ៍ប៉ុន្តែកុំឈរជើងជាអចិន្ត្រៃយ៍ហើយសម្ពាត់ដមិតរបស់អាមេរិកដូចជាប៉ូឡូនរូម៉ានីឬអ្នកដែលស្ថិតនៅក្នុងតំបន់បាល់ទិកនឹងមានឆន្ទៈក្នុងការបង្កើតនិងកសាងមូលដ្ឋានជាអចិន្ត្រៃយ៍នៅទីនោះ